بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني جنب بنطارين نكنا كتاب رياض الصالحين تاتتين هاي جنب جو دال حديث دي بي روي حق سبون نكنا كتاب لي نكنا حديث أبي هريرة رضي الله عنه قال قال رسول الله صلى الله عليه وسلم ليس المسكين الذي ترده التمرة والتمرتان ولا اللقمة واللقمتان إنما المسكين الذي يتعفف. رواه البخاري ومسلم. نقرأ حديث نيح نبي صلى الله عليه وسلم بنهاية براب جيرن بيبون تنين نقرأ دائل كريك رو دائل أو برسا نتاقات đang sống kê hư mưa có quạt thôi nhưng mà giờ nãy inshallah dừng đang đang được không hadith này. Ông Pi Abi Hurairah radhiyallahu an quạt ban dây tha Nabi sallallahu alaihi wasallam miệng prasah tha lấy sel miskin uladi tarud hu tamrah và tamratan nẹt cây cỏ đầy lo prasah nu mình men chỉ nẹt cây cỏ đầy quạt để sống ពីគេដោយគេឲ្យត្រឡប់មកវិញផ្លែលម៉ើមកក្របឬក៏ពីក្របនោះទេវលលុកមាទុវលលុកមាតានហើយក៏មិនមែនចំណីអាហារមួយម៉ាត់ឬក៏ពីរម៉ាត់នោះដែរមានន័យថាអ្នកក្រដែលល្អប្រសើរមិនមែនគាត់ដើរទៅសុំគេហើយដល់ពេលហើយគាត់បានមកវិញបានផ្លែលម៉ើមកក្របឬក៏ពីក្របឬក៏ចំណីអាហារបន្តិចបន្តួចមួយម៉ាត់ពីរម៉ាត់អីមកវិញនឹងមិនចាត់ទុកថាអ្នកក្រីក្រដែលល្អនោះទេនបីសសំប្រាប់នៅកន្លែងនេះណាإنما المسكين الذي يتعفف شكابنا نحن مسكين نحن كري كرو لأونو كو نحن ديل من دا سمكي باتو باي جوكوات جيو بيب جاب جون كرو كسوات جاننا كراي تاكوات من تا سمكي داي نن كو نحن ديل كري كرو داي لأو جن نبي صلى الله عليه وسلم من جمرون يأو جن دا سمكي تي ណាបើទោះបីជាយើងអត់ក៏ដោយទោះបីជាយើងរស់ស៊ីមិនបានក៏ដោយជីវភាពចាប់យើងក្រខ្សត់មួយថ្ងៃបានមួយថ្ងៃក៏ដោយក៏នាវីមិនជំរុញឲ្យយើងដើរទៅសុំគេដែរជំរុញឲ្យយើងធ្វើការងារឲ្យយើងធ្វើអ្វីដែលបានរីស្គីចូលនៅក្នុងរង្វង់គ្រួសាររបស់យើងអញ្ចឹងនាវីប្រាប់កន្លែងនេះណាដើរសុំគេគេឲ្យមកផ្លែលម៉ើមកក្របឬក៏ពីរក្របបានរបស់បន្តិចបន្តួចអាហ្នឹងមិនចាត់ទុកថាជាអ្នកក្រីក្រល្អទេអ្នកក្រីក្រដែលល្អណានាវីចាត់ទុកថាល្អប្រសើរនឹងគឺអ្នកក្រីក្រមែនតែគាត់មិនដើរសុំសន្តិកោះពីគេមិនដើរសុំគេឯងទេគាត់សោកចិត្តធ្វើការងាររបស់គាត់ណាទៅបីជាចំណូលរបស់គាត់បន្តិចបន្តួចដើម្បីផ្គត់ផ្គង់គ្រួសាររបស់គាត់មែនគាត់មិនទៅសុំគេទេនឹងគឺអ្នកដែលក្រីក្រល្អនៅក្នុងហាឌីសមួយហានវីសល្លឡោហ៊ូអាឡៃហ៊ីសាំព្រះបញ្ជាក់ប្រាប់យើងណាថាអ្នកដែលសុំគេរហូតនោះគឺនៅថ្ងៃគីយ៉ាម៉ាត់គាត់នឹងមិនមានសាច់នៅលើផ្ទៃមុខរបស់គាត់នោះទេនាវីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាល់លាមប្រសាហ៊ីឌីសមួយក៏ថាអញ្ចេះក៏ថាឡាតាហ្សាលុលមាសអាឡូទូប៊ីអាហាឌីគុំហតាយ៉ាលកូឡោះវ៉ាលីសហ្វីវ៉ាជីហ៊ីមូហ្សាអ៊ាតុលឡាហ្មិនរវ៉ាហ៊ូលប៊ូខូរីលក្ខណៈហ៊ីឌីសសុហីហ៍មានន័យថានាវីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាល់មានប្រសាថាឡាតាហ្សាលុលមាសអាឡូទូប៊ីអាហាឌីគុំហតាយ៉ាលកូឡោះនោះណាម្នាក់ខាងចំណោពួកអ្នកសុំគេរហូតម្នាក់ថាដើរសុំសន្តិកោះគេរហូតហ្មងហត្តាយ៉ាលកូឡោះរហូតដល់គាត់ជួបអល់ឡោះមានថារហូតគាត់ស្លាប់វ៉ាលៃសហ្វីវ៉ាជីហ៊ីមូហ្សាអ៊ាតុលឡាហ្មិននៅលើរង្វង់មុខរបស់គាត់គឺមិនមានសាច់នោះទេណានឹងគឺជាអ្នកដើរសុំគេរហូតចង់និយាយថាអញ្ចេះអ្នកដែលមានលទ្ធភាពធ្វើការងារណាអ្នកមានកម្លាំងប្រកបការងាររកស៊ីគាត់អត់ទៅរកស៊ីទេគាត់សុខចិត្តដើរសុំគេវិញពួកគាត់គិតថាដើរសុំគេគេឲ្យមកវាស្រួលបាន1000ឬក៏2000ឬក៏500ផ្ទះនេះ500ផ្ទះនោះ500ឬក៏1000 2000អីចឹងគាត់គិតថាមួយថ្ងៃបានអាចថា10000 20000ឬក៏លើនឹងក៏ដើរសុំគេវាស្រួលតែថ្ងៃក្រោយអល់ឡោះសុបហានាហូវតាឡានឹងមិនឲ្យមានសាច់ដុះនៅលើផ្ទៃមុខរបស់គាត់នោះទេដោយសារតែគាត់មានកោថាអាចរោគស៊ីបានអាចធ្វើការងារបានធ្វើនេះធ្វើនោះដោយប្រើកម្លាំងគាត់បានតែគាត់អត់ទៅធ្វើទេគាត់សោកចិត្តដែរសុំគេវិញហ្នឹងនឹងគឺចូលនៅក្នុងហាឌីសនេះតែប្រសិនបើគាត់មិនអាចនឹងធ្វើការងារបានទេដោយសារតែគាត់ពិការ
ឬមួយក៏ដោយសារគាត់ខ្សោយខ្លាំងដែលទ្រុឌទ្រោមខ្លាំងអ៊ូសូខ្លាំងមែនទែនហើយគាត់មិនអាចនឹងប្រកបមុខរបររកស៊ីចិញ្ចឹមជីវិតរបស់គាត់ឬក៏ចិញ្ចឹមគ្រួសាររបស់គាត់ទាំងបានទេអាលហាំឌូលឡាវាមិនចូលនៅក្នុងហាឌីសនេះទេអញ្ចឹងកន្លែងនេះបង្ហាញថាអ៊ីស្លាមមិនជំរុញឲ្យយើងដើរសុំសដកាគេនោះទេណាដៃលើល្អជាងដៃក្រោមនបីប្រាប់អញ្ចឹងមានន័យថាឲ្យគេល្អជាងដើរសុំគេណាល្អជាងដើរសុំគេអញ្ចឹងយើងជាអ្នកសន្តិកោះនឹងគឺល្អជាងអ្នកដើរដើរសុំគេអញ្ចឹងប្រសិនណាបើយើងចង់ល្អគឺយើងធ្វើជាអ្នកសន្តិកោះឲ្យគេវិញណាបើទោះបីជាទីក៏ដោយច្រើនក៏ដោយយើងសន្តិកោះឲ្យគេទៅណាប្រសិនបើគាត់មកសុំសន្តិកោះពីយើងទៅហើយ هذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته